ស្ថាប័នជំនឿចិត្តទីក្រុំសម្ព័ន្ធភាពយូធាជិតស្និតរវាងប្រទេសកូរ៉េខាងជើងនិងរុស្ស៊ីអាចនិយាយបានថាកំពុងតែធ្វើឲ្យអាមេរិកមានការព្រួយបារម្ភចុះឋាតតាចំពោះចិនវិញអាចជាដំណែងល្អឬក៏ដំណែងអាក្រក់បន្ទော်ពីពាក្យចចាមអារ៉ាមអំរយៈពេលជាង1សប្តាហ៍មកនេះនៅទីបំផុតទៅមេដឹកនាំកូរ៉េខាងជើងលោក Kim Jong Un និងប្រធានតបតីរុស្ស៊ីលោក Vladimir Putin បានជួបនិងចាប់ដៃគ្នាហៅកាលពីថ្ងៃពុទ្ធទី13ខែកញ្ញាម្សិលមិញនេះ ជំនួបរវាងលោកគីមចុងអ៊ុននិងលោកពូទីនធ្វើឡើងនៅអាកាសវកាស Voস্তক Cosmonautrum ជាមូលដ្ឋានបាញ់បង្ហោះយានអវកាសដ៏ទំនើបមួយស្ថិតនៅចុងបូពាបំផុតនៃប្រទេសរុស្ស៊ីនេះក៏ជាជំនួបលើកដំបូងបំផុតដែររវាងមេដឹកនាំកំពូលនៃប្រទេសទាំងពីរដែលបានជួបគ្នានៅលើកចម្ងាយនៅឯកិច្ចប្រជុំមួយនៅក្នុងទីក្រុង Vladivostok កាលពីឆ្នាំ2019 លោក கி មចងុនបានធ្វើដំណើរតាមរដ្ឋាភិបាលដឹកទៅកាណូសីកាលពីថ្ងៃអង្គារដើម្បីចូលរួមក្នុងកិច្ចពិភាក្សាជាមួយលោកពូទីនដល់សហរដ្ឋអាមេរិកអះអាងថានឹងផ្ដល់ទីសំខាន់លើកិច្ចព្រមព្រៀងអាវុធនៅថ្ងៃពុធនេះដែរលោកពូទីនបាននិយាយថារុស្ស៊ីនិងជួយកូរ៉េខាងជើងផលិតផ្កាយរណបហើយនៅពេលត្រូវបានសាកសួរថាតើរូបលោកនឹងលោក கி មចងុននឹងជឿជាក់គ្នាអំពីការគ្រប់គ្រងអាវុធដែរឬក៏អត់នោះ លោកពូទីនឆ្លើយតបថាមេដឹកនាំទាំងពីរនឹងពិភាក្សាអំពីបញ្ហាទាំងអស់ក្រុមមន្ត្រីអាមេរិកបានបានថ្ងៃមកនេះបាននិយាយថាជំនួបរវាងលោកគីមនិងលោកពូទីនអាចនឹងមានការចោះកិច្ចព្រមព្រៀងលក់អាវុធដែរនៅក្នុងនោះដែរកូរ៉េខាងជើងអាចនឹងយល់ព្រមលក់នៅក្របកំភ្លើងក្របកំភ្លើងធំក៏ដូចជាមីស៊ីលប្រឆាំងរថក្រោះទៅឲ្យរុស្ស៊ី សម្រាប់사하라តអាមេរិកនិងសម្ព័ន្ធមិត្តអឺរ៉ុបរួមទាំងនៅអាស៊ីຕົວយ៉ាងដូចជាកូរ៉េខាងត្បូងនិងជប៉ុនសម្ព័ន្ធភាពយោធាដ៏ចិតស្និតមួយរវាងរុស្ស៊ីនិងកូរ៉េខាងជើងនឹងអាចគម្រាមកំហែងដល់ស្ថិរភាពកណ្ដាលក្នុងតំបន់អឺរ៉ុបនិងអាស៊ីប៉ុន្តែសម្ព័ន្ធភាពបែបនេះក៏អាចនាំរឿងឈឺក្បាលដល់ចិនដូចគ្នាដែរប្រសិនបើบណ្ដាប្រទេសអឺរ៉ុបយករឿងនេះមកដាក់សម្ពាធលើចិនដល់គេមើលឃើញថាជាអ្នកគ្រប់គ្រងដ៏ធំរបស់កូរ៉េខាងជើងនិងរុស្ស៊ី នៅមុនជំនួបរវាងលោកគីមនិងលោកពូទីនកាត់ឡាងក្រុមមន្ត្រីសើបការអាមេរិកក៏បានឲ្យដឹងដែរថាកិច្ចព្រមព្រៀងអាវុធអាចនឹងក្លាយជាកម្មវត្ថុមួយដ៏ចម្បងនៃដំណើរទស្សនកិច្ចរបស់លោកគីមទៅកាន់ប្រទេសរុស្ស៊ីក៏រែកខាងជើងមានស្តុកគ្រាប់កំភ្លើង122មីលីម៉ែត្រនិង155មីលីម៉ែត្រដែលរុស្ស៊ីកំពុងត្រូវការជាចាំបាច់ដើម្បីបន្តធ្វើសង្គ្រាមឆ្លៀនពីនប្រឆាំងអ៊ុយក្រែន កូរ៉េខាងជើងក៏អាចផលិតផងដែរនៅយន្តហោះដ្រូននិងមីស៊ីលទំនើបទំនើបហើយមួយចំនួននៃអាវុធទាំងនោះត្រូវបានគេរាយការណ៍ថាទាហានរុស្ស៊ីកំពុងប្រើប្រាស់លើសមរភូមិរួចទៅហើយជាក់ស្ដែងសេតវិមានធ្លាប់បានអះអាងថាកូរ៉េខាងជើងបានបញ្ជូនជាស្ថាពរក្នុងការដឹកជញ្ជូនអាវុធដំណាក់កាលទី1ទៅឲ្យក្រុមទាហានស៊ីឈ្នួលវេកនៅក្រុមសម្រាប់ប្រើប្រាស់នៅក្នុងសង្គ្រាមអ៊ុយក្រែនកាលពីខែធ្នូឆ្នាំ2022 អរិយអយក្រានផ្ទាល់ថែមទាំងបានបញ្ជាក់ផងដែរថាទិហិនរបស់ខ្លួនធ្លាប់រឹបអូសអាវុធមួយចំនួនផលិតដោយកូរ៉េខាងជើងនៅលើសមរភូមិ។បាទតាមក្រុមអ្នកជំនាញអាវុធដាល់កូរ៉េខាងជើងអាចនឹងដាល់អូសរុស៊ីភ្លាមៗឬមានក្របកំព្លឹងធំកំភ្លើងធំនិងប្រព័ន្ធក្របរក៉ាតសេរីចាស់ដែលมันមានបំពាក់ប្រព័ន្ធ GPS កំណត់គោលដៅជាក់លាក់នោះទេ។ ព្រោះតែខណៈដែលក្លៀងអាវុធរបស់រុស្ស៊ីកំពុងថយចុះក៏ទោះបីជាមានការផ្ទេរអាវុធប្រភេទណាមួយពីកូរ៉េខាងជើងទៅឲ្យរុស្ស៊ីក៏អាចនឹងបំពេញតម្រូវការរបស់រុស្ស៊ីដែលកំពុងតែត្រូវការជាចាំបាច់នៅក្នុងការបន្តសង្គ្រាមឆ្លៀនពេលនៅអ៊ុយក្រែននិងនៅក្នុងโกដៅដើម្បីបានសាបការគ្រប់គ្រងរបស់លោកខាងលិចចំពោះទីក្រុងគៀវ ប្រំដែលជាមួយគ្នាជាថ្មីមកវិញកូរ៉េខាងជើងអាចនឹងស្នើសុំការគាំទ្រពីរុស្ស៊ីដូចជាជំនួយជាស្បៀងអាហារធម្មពលនិងការគាំទ្រសំខាន់សំខាន់ដែលជួយពង្រឹងអំណាចដឹកនាំរបស់លោកគីមជុងអ៊ុននិងការអភិវឌ្ឍកម្មវិធីអាវុធរបស់ទីក្រុងព្យុងជ្យុងយ៉ាងលើពីនេះទៅទៀតការគាំទ្រផ្នែកវិច្ឆ័យកាវិជាពីរុស្ស៊ីអាចនឹងជួយឲ្យកូរ៉េខាងជើងដោះស្រាយបញ្ហាបច្ចេកទេសពាក់ព័ន្ធនឹងកម្មវិធីបាញ់បង្ខំកាយរណបនៃវាមួយទឹកដារដោយធម្មពលនុយក្លេអ៊ែ នឹងមីស៊ីលបំផ្ទុះក្បាលក្រមនុយក្លេអ៊ែ។ដូច្នេះហើយតើបសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនៅក្នុងតំបន់អាស៊ីជាពិសេសគឺកូរ៉េខាងត្បូងនិងជប៉ុនសំដែងក្តីព្រួយបារម្ភពីការខិតជិតគ្នារវាងរុស្ស៊ីនិងកូរ៉េខាងជើង។ជ្រើសនៅក្នុងការហាមខុតការដឹកជញ្ជូនឬផ្ទេអាវុធពីកូរ៉េខាងជើងទៅអរុស្ស៊ីអាចនឹងមានប្រសិទ្ធភាពឡើយដោយសារតែរុស្ស៊ីនិងកូរ៉េខាងជើងមានព្រំដែនជាប់គ្នា។ ប៉ុន្តែអាមេរិកនឹង সম্প ន្និមัติរបស់ខ្លួនអាចដាក់ទណ្ឌកម្មទៅលើប្រទេសទី3ណាមួយដែលលក់ដីឬក៏ពាក់ព័ន្ធនឹងពាណិជ្ជកម្មអាវុធរបស់ប្រទេសទាំងពីរនេះអយ៉ាងនេះក្តីអ្នកដែលប្រៀបប្រសំពីការខិតជិតគ្នានេះមិនមែនមានតែសហរដ្ឋអាមេរិកនោះទេពលគឺទនាក់តំណងយោធាកាន់តែស៊ីជម្រៅរវាងមូស្គូនឹងភ្នំយ៉ាងក៏អាចជាក្តីកង្វល់មួយដល់ចិនផងដែរ បាត់ចិនមិនអាចរិះគន់លោកគីមចឹងអ៊ុននិងលោកពូទីនជាសាធរណៈនោះឡើយហើយការធ្វើមិនដឹងមិនលឺពីកិច្ចប្រឹងប្រែងអាវុធរវាងរុស្ស៊ីនិងកូរ៉េខាងជើងវិញអាចនឹងបង្កើនជាភាពតានតឹងនៅក្នុងទំនាក់ទំនងជាមួយបណ្ដាប្រទេសអឺរ៉ុបដែលចិននៅតែមានក្តីសង្ឃឹមថាអាចទាញពួកគេឲ្យចេញពីអធិបតេយ្យរបស់សហរដ្ឋអាមេរិក តាមមួយបើប្រទេសទាំងពីរខិតកាន់តែជិតគ្នាវាអាចនឹងធ្វើឲ្យអតិបរិរបស់ចិនទៅលើប្រទេសទាំងពីរថយចុះជាពិសេសគឺទៅលើកូរ៉េខាងជើងតែម្ដងគូបញ្ជាក់ថាឋានៈចិនតាំងតែពីកូរ៉េខាងជើងពីការថ្កោលទោសក្នុងតនកម្មបញ្ថាំពីអង្គការសហប្រជាជាតិតែចិនក៏មិនចង់ឃើញចម្លោះឬក៏អស្ថិរភាពកើតឡើងនៅក្បាលតំបន់ព្រំដែនរបស់ខ្លួននោះដែរ កណ្ដាលអុកស៊ីជែន២កំពុងព្យាយាមដោះស្រាយបញ្ហាផ្ទៃក្នុងជាច្រើនរបស់ចិននិងមិនចង់ផ្ដោតលេះមួយឲ្យសាររដ្ឋអាមេរិកដើមបីបង្កើនវប្បធម៌យោធានៅក្នុងតំបន់ដៅសំអាងឬការកម្រៀមកំហៃពីកូរ៉េខាងជើងនោះដែរប៉ុន្តែការຫຼេកឡើងនៅសម្ព័ន្ធភាពថ្មីមួយដើម្បីប្រឆាំងលោកខាងលិចកំពុងតេកទៀងចំណាប់អារម្មណ៍មនុស្សមួយចំនួននៅក្នុងទីក្រុងបេកាំងប៉ុន្តែយើងក៏នឹងមិនធ្វើឲ្យចិនមានអារម្មណ៍ថាមានសวัสดิភាពនោះដែរ កម្មវិធីនេះឧបត្ថម្ភដោយเภสัជ្ជពើកម្លាំងវឹក Pisawork បង្កាន់ធម្មពលជំនួយការចងចាំបនសាភៀបស្រវឹង